វីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិវីដេអូថ្ងៃនេះខ្ញុំនឹងចែកជូនបងប្អូននៅវិធីធ្វើម៉ាស់បិទមុខដែលអាចធ្វើឲ្យស្បែកសភ្លឺរលោងនិងបំបត្តិមុនរូបមន្តនេះក៏អាចជួយធ្វើឲ្យផ្ទៃមុខភ្លឺថ្លានិងក្មេងជាងវ័យបានលឿននិងតាមបែបធម្មជាតិរូបមន្តនេះប្រើបានទាំងបុរសនិងនារីតោះតែមើលថាតើគ្រឿងផ្សំអ្វីខ្លះដែលយើងត្រូវការគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺស្លឹកជីអង្កាម1ក្តាប់បងប្អូនត្រូវលាងសម្អាតឲ្យបានស្អាតមុនពេលយកទៅកិនឬទឹកបុកជីអង្កាមជួយព្យាបាលបញ្ហាស្បែកផ្សេងៗនិងធ្វើឲ្យស្បែកស្រស់ថ្លាជីអង្កាមមានលក្ខណៈសម្បត្តិប្រឆាំងបាក់តេរីខ្លាំងនិងមានផ្ទុកអាស៊ីតសាលីស៊ីលិកដែលសារធាតុទាំងពីរនេះមានប្រសិទ្ធភាពការពារមុនវាក៏ផ្ទុកនៅវីតាមីន A ដែលជាអាថ៌កំបាំងគ្រប់គ្រងជាតិប្រេងសម្រាប់មនុស្សដែលមានស្បែកខ្លាញ់និងស្បែកងាយកើតមុននៅពេលដែលបោករួចរាល់ហើយសូមទុកមួយឡែកគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺចេកទុំ1ផ្លែបកសំបកចេកចេញហើយកិនវារហូតទាល់តែម៉ត់ល្អចេកសម្បូរទៅដោយប៉ូតាស្យូមនិងជាតិសំណើមដែលជាមូលហេតុអាចជួយផ្ដល់ជាតិទឹកនិងផ្ដល់សំណើមដល់ស្បែកស្ងួតធ្វើឲ្យស្បែកទន់និងសភ្លឺថ្លាបន្ទាប់មកដាក់ល្បាយជីអង្កាមរបស់យើងគ្រឿងផ្សំបន្ទាប់មកទៀតដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មា1ស្លាបព្រាបាយទឹកក្រូចឆ្មានឹងជួយបំបត្តិស្នាមមុននិងចុងក្រោយយើងត្រូវការទឹកឃ្មុំ1ស្លាបព្រាបាយទឹកឃ្មុំត្រូវបានប្រើសម្រាប់ស្បែកស្ងួតស្បែកខ្លាញ់និងមុនកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អបាត់មុខរបស់យើងគឺបានរួចរាល់លាបម៉ាស់នេះនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរយៈពេល20ទៅ30នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានផ្ទៃមុខដែលទន់រលោងនិងភ្លឺជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍កុំភ្លេចជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលា